ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើញាំមីម៉ាម៉ាគ្រឿងសមុទ្រខ្ញុំធ្លាប់បង្ហាញពីរបៀបធ្វើញាំច្រើនដែរមកហើយក៏ប៉ុន្តែទឹកញាំលើកនេះគឺមានរសជាតិឆ្ងាញ់ប្លែកតោះអញ្ចឹងយើងមកចាប់ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើញាំមីម៉ាម៉ា ឥឡូវនេះគឺយើងនឹងនាំគ្នាមកត្រៀមផ្នែកបន្លែមុនគេជាដំបូងគឺយើងនឹងយកផ្លែប៉េងប៉ោះទុំចំនួន2ផ្លែមកហាន់ជាចំណិតតូចៗបន្ទាប់មកគឺយើងនឹងហាន់ខ្ទឹមបារាំងចំនួនកន្លះមើមជាចំណិតស្ដើងៗចំណែកឯជីរណារីវិញគឺខ្ញុំប្រើចំនួន10ដើមនិងហាន់វាជាកំណាត់ខ្លីៗនៅពេលដែលត្រៀមបន្លែបានរួចរាល់ហើយឥឡូវនេះគឺយើងនឹងនាំគ្នាមកធ្វើទឹកស្រូបសាឡាត់វិញម្ដងដោយយកខ្ទឹមសចំនួន3កំពឹសមកបុកឲ្យម៉ដ
ខ្ទឹមសនិងម្ទេសបានម៉ត់គឺយើងនឹងដាក់ស្ករត្នោតចំនួន1ស្លាបព្រាបាយច្របល់ស្ករត្នោតខ្ទឹមសនិងម្ទេសឲ្យចូលគ្នាបានសព្វបន្ទាប់មកគឺយើងនឹងដាក់ទឹកត្រីចំនួន1ស្លាបព្រាបាយកន្លះទឹកក្រូចឆ្មារចំនួន3ស្លាបព្រាបាយចាក់ចូលអស់គឺយើងនឹងច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យចូលគ្នាបានសព្វទឹកញោមធ្វើបានរួចរាល់ហើយអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនជំហានបន្ទាប់គឺយើងនឹងយកសាច់មកឆាឲ្យឆ្អិនឲ្យហើយដោយយើងប្រើកញ្ចប់ខ្លាញ់របស់មីម៉ាម៉ាចំនួន3កញ្ចប់ដោយសារតែខ្លាញ់របស់មីម៉ាម៉ាគឺមានជាតិខ្ទឹមសនៅក្នុងនោះស្រេចហើយដូច្នេះយើងពុំចាំបាច់បន្ថែមទៀតទេខ្លាញ់នៅពេលនេះគឺបានឡើងក្តៅហើយអញ្ចឹងគឺយើងនឹងចាក់សាច់ជ្រូកចិញ្ច្រាំចំនួន2ខាំចូលរួចយើងនឹងឆាសាច់ជ្រូកនៅលើភ្លើងខ្លាំងរហូតដល់វាឆ្អិននៅក្នុងការឆាសាច់ជ្រូកនេះគឺយើងពុំចាំបាច់បន្ថែមអំបិលនោះទេពីព្រោះថាមីរបស់យើងគឺមានជាតិប្រៃស្រេចទៅហើយសាច់ជ្រូកបានឆារួចរាល់អញ្ចឹងគឺយើងនឹងលើកវាទុកមួយឡែកក្រោយមកទៀតគឺយើងនឹងដាំទឹកកន្លះឆ្នាំងឲ្យវាពុះរួចហើយគឺយើងនឹងយកមីម៉ាម៉ាចំនួន3កញ្ចប់មកស្រុះឲ្យទន់យើងពុំចាំបាច់ស្រុះមីរហូតដល់វាទន់ខ្លាំងពេកនោះទេពីព្រោះថានៅពេលដែលយើងលាយជាមួយនឹងទឹកញោមវាធ្វើឲ្យមីរបស់យើងរីកឥឡូវនេះមីគឺបានទន់ល្មមហើយអញ្ចឹងគឺយើងនឹងស្រង់វានិងចម្រោះទឹកចេញឲ្យអស់បន្ទាប់មកទៀតគឺយើងនឹងយកទឹកមីដដែលនឹងមកស្រុះបង្គាវិញម្ដងបង្គាដែលខ្ញុំប្រើនេះគឺមានចំនួន2ខាំប្រសិនបើបងប្អូនចូលចិត្តច្រើនគឺអាចបន្ថែមបានចាអញ្ចឹងគឺយើងត្រូវស្រុះបង្គានៅក្នុងទឹកក្តៅដាំពុះនេះត្រឹមតែ1នាទីប៉ុណ្ណោះឥឡូវនេះគ្រឿងផ្សំទាំងអស់គឺត្រៀមបានរួចរាល់ហើយអញ្ចឹងគឺយើងអាចចាប់ផ្ដើមមកធ្វើញាំមីម៉ាម៉ាបានដោយចាក់ផ្លែប៉េងប៉ោះជាមួយនឹងខ្ទឹមបារាំងចូលមីម៉ាម៉ាដែលបានស្រុះរួចសាច់បង្គាស្រុះសាច់ជ្រូកចិញ្ច្រាំដែលបានឆាឆ្អិនរួចបន្ទាប់មកគឺជាទឹកញោមដែលយើងបានត្រៀមតាំងពីដំបូងចាក់ចូលអស់គឺយើងនឹងច្របល់វារហូតដល់វាចូលជាតិគ្នាបានល្អជាចុងក្រោយនេះគឺយើងនឹងដាក់ជីរណារួចហើយច្របល់វាម្ដងទៀតវាជាការស្រេចមូលហេតុដែលខ្ញុំមិនដាក់ជីរណាតាំងពីដំបូងពីព្រោះថានៅពេលណាដែលយើងច្របល់យូរវាធ្វើឲ្យជីរបស់យើងឡើងទន់ហើយជាំដូចនេះវាធ្វើឲ្យសាឡាត់របស់យើងមើលទៅមិនស្រស់ទំនងគួរឲ្យចង់ញ៉ាំនោះទេចានៅពេលនេះញោមមីម៉ាម៉ារបស់យើងគឺធ្វើបានរួចរាល់ហើយរសជាតិរបស់វាគឺជូរប្រៃផ្អែមឆ្ងាញ់ល្មមតែម្ដងអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជាខមមិននៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ Like និង Share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច Subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fan និងសូមឲ្យបងប្អូនជួយ Like និង Follow Facebook Page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បងឯងបន្តទៀតអរគុណច្រើនជម្រាបលា